សពំមកកាន់ការប្រងប្រយ័ត្នឲ្យបានខ្ពួរស្រនោះណាទឹកចំនួនលិចផ្ទះអ ó ស្ត្រីមេញនាំកូនតូចឡើងលើដំបូលរងចាំជំនួយពីប្រជាពលរដ្ឋក៏ដូចជាប្រជាការពីនិងសម្បត្តិការចបងប្អូនជាទីគោរពរាប់បានករណីចំនួនទឹកភ្លៀងប៉ុន្មានថ្ងៃនេះຖືឲ្យខាតមួយចំនួនកំពុងតែទន្ទួររងគ្រោះជាពិសេសករណីជនលិចនេះបានធ្វើឲ្យប្រជាពលរដ្ឋជាច្រើនអ្នក ក៏ប៉ុន្តែខលខាននៅទ្របសម្បត្តិនឹងក៏ដូចជាខលខាននៅហេដ្ឋារចនាសម្ព័ន្ធខលខាននៅដំណាំនានាក៏ដូចជាដំណាំស្រូវជាដើមប្រជាពលរដ្ឋមួយចំនួនបានឡើងទៅលើដំモーផ្ទះដើម្បីគិតចិញ្ចឹមអំពីទឹកចំនួនស្របពេលដែលភ្លៀងប៉ុន្មានថ្ងៃជួបជួបគ្នាហើយកម្ពុជានឹងកំពុងតែទទួលរងគ្រោះ អំពីបញ្ហាទម្លាក់ទឹកមកពីប្រទេសថៃដូចនៅកម្មអិលប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតប៉ុន្មានថ្ងៃជាប់ជាប់គ្នានេះគឺតាមរយៈខេត្តមួយចំនួនគឺត្រូវបានជន់លិចតាមរយៈតំបន់និងផ្លូវធ្វើដំណើរដែលត្រូវបានធ្វើឲ្យមានការផ្អាក់ធ្វើចរាចរអ្វីដែលធ្វើឲ្យមហាជន នឹងអ្នកប្រឆាំងបណ្ដាញសង្គមឃើញហើយនាំគ្នាស្រណោះនឹងអាណិតជប៉ុនពេកគឺការពិព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2022នេះគេបានឃើញកញ្ញានៅក្នុង Facebook មួយដែលមានឈ្មោះថាលីដាបានបង្ហោះរូបភាពចំនួន2សន្លឹកបង្ហាញអំពីស្ថានភាពស្ត្រីមេអ្នកនឹងកូនតូចតូចកំពុងតែនាំគ្នាអង្គុយម៉ងម៉ងលើដំ mau ផ្ទះចាំជំនួយសង្គ្រោះពីសមាគមកែ អមជាមួយនឹងសារសំជំនួយជាបន្តបន្ទានស្របពេលដែលពួកគាត់កំពុងតែជួបការលំបាកហើយក៏ស្នើសុំកម្លាំងសមត្ថកិច្ចចូលជួយគាត់ផងគាត់កំពុងតែជាប់លើដំបូផ្ទះអត់ហើយនៅពីក្រោយសាលារៀនបាធម្មសិក្សាបួរនិងក្រោយពេលដែលឃើញស្ថានភាពរបស់ស្រ្តីនិងក្មេងៗកំពុងតែរងចាំជំនួយបន្តបន្ទានបែបនេះបានធ្វើឲ្យអ្នកប្រាស្រ័យប្រណ្ដាញសង្គម នំគ្នាចែករំលែកតតគ្នាដោយមនិញម្នាក់បានបញ្ឆៀងនៅក្ដីអណិតចំពោះពួកគេជាខ្លាំងក្រោយពេលដែលជួបប្រទះនៅគ្រោះធម្មជាតិគ្មានកន្លែងជ្រកកោននិងសូមជម្រាបផងដែរថាករណីជំនន់ទឹកភ្លៀងដែលលេចធ្លោសម័យនេះគឺកើតមានឡើងនៅទីតាំងសាលាបឋមសិក្សាបួរដែលនៅស្រុកភ្នំព្រឹកនៃខេត្តបាត់ដំបងបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាលីដា គាត់បានបង្ខំនៅលើបណ្ដាញសង្គមអំពីសកម្មភាពទឹកលេចដោយគាត់ស្នើសុំកំកម្លាំងចូលជួយគាត់ផងគាត់កំពុងតែជាប់លើដំบวนផ្ទះហើយនៅក្រៅសាឡាអត្តមសិក្សាសម្បួរដូចជាបងប្អូនប្រជាពលរដ្ឋនៅដំរនដងងេរងគ្រូដោយសារតែចំនួនភ្លៀងសូមមេត្តាប្រងប្រយ័ត្នឲ្យបានខ្ពួរបញ្ហាទាំងនេះគឺបានកើតមានឡើងនៅតាមដំតាតាមដំរននិងខេតមួយចំនួន ពលរដ្ឋណពរមានីមានបំណងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូម subscribe នឹង like